ឈូសឆាយហ្នឹងព្រោះដីហ្នឹងមានការពាក់ព័ន្ធជាមួយនឹងគាត់មានដំណាំជាច្រើនបាទដែលឈូសបំផ្លាញនៅក្នុងហ្នឹងខ្ញុំបានទៅពិនិត្យជាក់ស្ដែងជាមួយនឹងខាងអាជ្ញាធរភូមិឃុំមានប៉េអឹមមានប៉ូលីសសមត្ថកិច្ចគ្រប់អង្គភាពហ្នឹងចូលទៅពិនិត្យនៅទីតាំងហ្នឹង បាទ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 សូមសូមបាទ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 ជំរាបសួរលោកពូអឺលោកពូមានឈ្មោះអីដែរហើយលោកពូត្រូវយ៉ាងម៉េចដែរពូ ខ្ញុំបាទឈ្មោះឈឹមជុំជាមេភូមិតេជោក្បាលដំរី បាទបាទអូមេភូមិក្បាលសម្ដីហើយមិនដែរពាក់ព័ន្ធនឹងរឿងប្រជាពលរដ្ឋដែលគាត់មានបញ្ហាទំនាស់ដីធ្លីបាទជាមួយនឹងអឺបាទដែលអឺមួយអឺអឺដូចថាជនមួយក្រុមដែលមិនគោរពអាជ្ញាធរនោះបាទសូមលោកពូមានប្រសាសន៍មកបាទពាក់ព័ន្ធនឹងរឿងហ្នឹង តាមពិតអឺដោយមតិរបស់លោកមេឃុំបានអឺធ្វើរបាយការណ៍ជូនអស់លោកហើយថាប្រជាពលរដ្ឋរបស់ខ្ញុំរស់នៅនេះមុនមុនគេបង្អស់បាទយើងសរុបទៅប្រហែលជា10ឆ្នាំជាងមកហើយហើយខ្ញុំអត់ដែលស្គាល់ទេលីកំហុងហ្នឹងខ្ញុំស្គាល់តែអឺម៉ែននឿនហើយអឺស្ងួនរ៉ានីទេព្រោះខ្ញុំស្គាល់ច្បាស់ហើយដីរបស់គាត់បានអឺបកបកើតនៅនឹងពិតមែនបាទអញ្ចឹងជន លោកពូអឺខ្ញុំបាទអឺសហការីបាទទូរទស្សន៍ TNM online និងអឺកាសែត BD7 បាទសូមជម្រាបសួរណា បាទ ហើយអឺពាក់ព័ន្ធនឹងករណីអឺពួកអឺអឺដូចថាការទំនាស់នេះអឺខ្ញុំមិនបានដឹងច្បាស់អញ្ចឹងសូមឲ្យពូជាអាជ្ញាធរនៅក្នុងជួយបំភ្លឺពាក់ព័ន្ធនឹងករណីរឿងនេះបាទសូមអរគុណ បាទខ្ញុំអរគុណដែលបានខាងសារព័ត៌មានមកយកព័ត៌មានខ្ញុំនៅថ្ងៃនេះបាទដោយកន្លែងនេះដែលខ្ញុំទទួលស្គាល់ទី1ដីនេះគឺវាមានការពាក់ព័ន្ធជាមួយនឹងដីសម្បត្តិទី2ដីនេះគឺបងស្រីដែលគាត់ដែលគេមកឈូសឆាយលើដីរបស់គាត់នេះគឺដីរបស់គាត់ដែលគាត់រស់នៅនឹងហ្នឹងបើគិតទៅចូល10ឆ្នាំហើយបាទចូល10ឆ្នាំហើយហើយអាការដំណោះស្រាយនៅបញ្ហាចំណុចដែលមានបញ្ហានៅកន្លែងនេះគឺខ្ញុំដោះស្រាយជាច្រើនលើកមកសម្របសម្រួលម្ដងជាពីរដងបាទតែហាក់បីដូចជាពុំបានទទួលផលអ្វីទាំងអស់ដោយសារគាត់មិនមានចំណាប់អារម្មណ៍ជាមួយនឹងអាជ្ញាធរដែនដីរបស់យើងទេជាពិសេសដូចម្សិលមិញនេះតែម្ដងគឺគាត់ខ្ញុំពេលដែលខ្ញុំបានទទួលការណែ